ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ JX2 version 14.6 ដែលក្នុង version នេះមានដូចជា VIP 7 ដែលមាននៅក្នុង Emory Street នៅពេលដែលយើងបើក VIP 7 នេះយើងនឹងទទួលបានស្រាវយ៉ាង 7 Star និង Double Card Eagle King Eagle King នឹងចេញតាមប៉ានីមួយៗ ចាប់ពីម៉ោង 00 ដល់ម៉ោង 24 យើងអាចរើសយក Eagle King Box ដោយប្រើ Eagle King Key ដែលមានលក់នៅក្នុង Emory Street រង្វាន់នៅក្នុង Eagle King Box គឺមានដូចជា experience ចំនួន 300,000 Eagle King Gift Eagle King Box និងរង្វាន់ផ្សេងៗជាច្រើនទៀត សម្រាប់អាយតមដែលមានឈ្មោះថា Eagle King Gift គឺយើងអាចយកទៅបដូររង្វាន់ជាច្រើននៅកណ្ដាលក្រុងពីនជីង ព្រឹត្តិការណ៍ 3 Kingdom និង New Year Feast អ្នកទាំងអស់គ្នាអាចចូលមើលបាននៅក្នុង link នៅក្នុង caption ខាងលើ អរគុណដែលបានទស្សនាជួបគ្នានៅវីដេអូក្រោយ